បាទសូមជម្រាបសួរពុកម៉ែបងប្អូននៅតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាបាទថ្ងៃនេះផងដែរបាទជួបជាមួយនឹងខ្ញុំបាទជាអ្នកលក់ម៉ាស៊ីនផលិតចំណីសัตว์គ្រប់ប្រភេទបាទនេះគឺជាប្រភេទម៉ាស៊ីនផលិតចំណីសัตว์គ្រប់ប្រភេទមានម៉ាស៊ីន4មុខងារជើង3បាទមានម៉ាស៊ីន4មុខងារជើង3ម៉ាស៊ីន4មុខងារជើង4បងប្អូនតែងតែសួរច្រើនមែនតើតកតងនឹងម៉ាស៊ីន4មុខងារជើង3ហើយជាមួយនឹងម៉ាស៊ីន4មុខងារជើង4ថ្ងៃនេះផងដែរខ្ញុំសូមរៀបរាប់អំពីភាពខុសគ្នារវាងម៉ាស៊ីន4មុខងារជើង3និង4មុខងារជើង4អញ្ចឹងបងប្អូនសូមតាមដានទាំងអស់គ្នាបាទខ្ញុំនឹងរៀបរាប់អំពីលក្ខណៈខុសគ្នារវាង4មុខងារជើង3និង4មុខងារជើង4បាទនេះគឺម៉ាស៊ីន4មុខងារជើង3បាទ4មុខងារជើង3វាមានលក្ខណៈខុសគ្នាយ៉ាងម៉េចអត្ថប្រយោជន៍វាខុសគ្នាយ៉ាងម៉េចឥឡូវបងប្អូនមើលមកនេះ4មុខងារជើង3បងប្អូនមើលនេះគឺវាម៉ូទ័រនៅក្រោមបាទម៉ូទ័រវាគឺវាយមកខាងលើគឺជាប់ជាមួយនឹងកាំបិតតែម្ដងណាជាប់ជាមួយនឹងកាំបិតអញ្ចឹងធ្វើឲ្យ4មុខងារជើង3ហ្នឹងកម្លាំងវាខ្លាំងមានកម្លាំងម៉ូទ័រប្រមាណវាចេញទៅកាំបិតប៉ុណ្ណឹងវាអត់មានត្រូវទុកនៅកន្លែងណាទេគឺវាកម្លាំងម៉ូទ័រប្រមាណវាទៅប៉ុណ្ណឹងអញ្ចឹងវាមានមួយទៀតគឺអត្ថប្រយោជន៍វាគឺស្រាលជាងវាស្រាលជាងជើង4លើកម្នាក់ឯងបានងាយស្រួលក្នុងការបម្លាស់ទីបាទហើយដែកគឺ inox នេះគឺ inox បាទ inox តែម្ដងបាទហើយខាងលើគឺដែកគឺរូបរាងស្អាតបាទលោងស្អាតមែនតើក្រាស់ល្អបាទងាយស្រួលហើយទៅទៅនឹងអានេះកលាស់វាក៏ងាយស្រួលផងដែរគឺយើងងាយដកចេញដកចូលគឺវាមានកលាស់វាងាយស្រួលបាទអញ្ចឹងបងប្អូនចាំបានបងប្អូនអាចតំណងបានតាមលេខទូរស័ព្ទបាទ088 200 2345ឬក៏ទូរស័ព្ទនៅខាងក្រោមនេះក៏បានបាទទូរស័ព្ទនៅខាងក្រោមនេះឬក៏បងប្អូនបាទចូលមើលតាម Facebook Page បងប្អូនមើលតាម YouTube បងប្អូនចូលមើលតាម Facebook Page បងប្អូនវាយលេខទូរស័ព្ទបាទ088 200 2345បងប្អូននឹងឃើញបាទដែលមាន logo ហ្នឹងណា logo ប្រភេទហ្នឹងហើយដាក់រៀងដូចនឹងទេអស់ហើយដាក់ឈ្មោះថាលក់ម៉ាស៊ីនកសិកម្មផ្ញើជូនគ្រប់ខេត្តពណ៌នេះគឺ K310K310 នេះក៏មានរូបរាងស្អាតផងដែរបាទឥឡូវយើងទៅមើល4មុខងារជើង4ភាពវាខុសគ្នាយ៉ាងម៉េចអញ្ចឹង4មុខងារជើង4នេះណាបងប្អូន4មុខងារជើង4នេះណាអានេះគេហៅថា4មុខងារជើង4អញ្ចឹងវាមានកន្លែងបិទបើកឲ្យសន្ទះឲ្យបិទបើកដូចគ្នាណាដូចគ្នាប៉ុន្តែអានេះដែកអ៊ីណុកដូចគ្នាក៏ប៉ុន្តែខាងលើនេះក្រើមជាងបន្តិចដែកវិញស្ដាងជាងខុសគ្នាបន្តិចវាជើង4ម៉ូទ័រវានៅក្រមនេះម៉ូទ័រវាប្រើជាមួយនឹងខ្សែទៀនបងប្អូនមើលមកខាងនេះមកនេះណាវាប្រើខ្សែទៀនវាប្រើខ្សែទៀនណាវាប្រើខ្សែទៀនម៉ូទ័ររបស់វានេះពូនឹងកម្លាំងម៉ូទ័ររបស់វាគឺ3គីឡូវ៉ាត់ដូចគ្នា3សេះកម្លាំងរបស់វាគឺ3សេះដូចគ្នាអញ្ចឹងវាប្រើជាមួយនឹងខ្សែទៀន2ណាកង់យោងអញ្ចឹងវាខុសគ្នាត្រង់តែប៉ុណ្្នឹងវារៀងធ្ងន់ជាងហ្នឹងដែរវារៀងធ្ងន់ជាង4មុខងារជើង3អត្ថប្រយោជន៍គឺដូចគ្នាបាទគឺដូចគ្នាទាំងអស់4មុខងារជើង3ធ្វើអីបានក៏4មុខងារជើង4ធ្វើអីធ្វើនោះបានដូចគ្នាអញ្ចឹងបើបងប្អូនមានចំណាប់អារម្មណ៍ឬក៏ចង់ត្រូវការជាមួយនឹងម៉ាស៊ីនផលិតចំណីសัตว์គ្រប់ប្រភេទអញ្ចឹងបងប្អូនអាចអ្នកតំណងមកបាទអ្នកតំណងមកបាទជាមួយលេខទូរស័ព្ទដែលខ្ញុំបានដាក់នៅខាងក្រោមនេះក៏បានឬក៏បងប្អូនចុចមើលទៅ088ចុចមកទៅគឺខ្ញុំស្វាគមន៍24ម៉ោងលើ24ម៉ោងបាទក្នុងការដំណោះស្រាយផ្សេងៗតែបងប្អូនចងល់ចង់សួរពីបញ្ហាម៉ាស៊ីនបងប្អូនទេមកណាកុំខ្លាចថាអីលេខហ្នឹងគេដឹងគេដាក់យ៉ាងម៉េចគ្រាន់តែឃើញតាម YouTube អញ្ចឹងគឺខ្ញុំធ្វើវីដេអូនេះដើម្បីឲ្យបងប្អូនឲ្យបានឃើញឲ្យបានជឿជាក់ថាងាយស្រួលសម្រាប់បងប្អូនចិញ្ចឹមមាន់អញ្ចឹងបងប្អូនតែតែឃើញហើយនៅប្រទេសជិតខាងយើងគាត់ចិញ្ចឹមមាន់ប៉ុន្តែគណីរបស់គាត់ចេះផលិតខ្លួនឯងនឹងគាត់លក់បានមាន់ពូមែនតើអញ្ចឹងយើងជាប្រទេសមួយដែលតាក់ទងនឹងការចិញ្ចឹមមាន់ហើយត្រូវតម្រូវការមាន់នឹងច្រើនមែនតើបើយើងចេះផលិតចំណីខ្លួនឯងចេះសំចំណីខ្លួនឯងអញ្ចឹងធ្វើឲ្យការចំណាយរបស់យើងគឺបន្ថយការចំណាយរបស់យើង
ចឹងកាលណាតែយើងអត់ចេះផលិតចំណីគឺដូចយើងយកលុយទៅទិញចំណីគេស្រស់ស្រស់មក1គីឡូ2000 1500 2000ហ្នឹងបងប្អូនអត់ចំណេញទេអត់ចំណេញទេគឺខាតមែនតើណាប៉ុន្តែយើងធ្វើមិនក៏មានបងប្អូនខ្លះគាត់ថាហេចឹងធ្វើចំណីខ្លួនឯងក៏មាត់អត់ងាយធំប៉ុន្តែបងប្អូនត្រូវចេះណាចំណីសម្រាប់គេមិនមែនជប់មកទេបងប្អូនចំណីសម្រាប់ណាដែលលក់នៅទីផ្សារគេមិនមែនជប់មកទេគឺគេប្រើពីម៉ាស៊ីនដូចតែយើងអញ្ចឹងណាគ្រាន់តែគេចេះច្នៃណាបាទចំណីធម្មជាតិរបស់យើងយើងប្រើស្អីឧទាហរណ៍ថាយើងប្រើស្មៅបងប្អូនដែលឃើញគោស៊ីស្មៅអត់បងប្អូនឃើញគោស៊ីស្មៅវាមានតែស៊ីសាច់អត់ណាវាស៊ីតែស្មៅមួយមុខគត់មែនទេស៊ីតែស្មៅមួយមុខគត់ទេហេតុអីក៏គោធំបងប្អូនដែលមានគិតបញ្ហានឹងអត់មុនក៏វាចេះស៊ីដូចគ្នាណាវាក៏ស៊ីស្មៅវាក៏អាចធំដូចគ្នាប៉ុន្តែយើងចេះច្នៃបន្ថែមពពុះម្សៅប្រូតេអ៊ីនម្សៅវីតាមីនម្សៅកាល់ស្យូមម្សៅជំនួយផ្សេងៗអញ្ចឹងធ្វើឲ្យមន់ទារបស់យើងវាចាប់ធំធាត់អញ្ចឹងកុំថាខ្ញុំចិញ្ចឹមមន់ធម្មជាតិអត់មានធំឲ្យចំណីធម្មជាតិអត់ធំមកពីយើងឲ្យចំណីអីឲ្យកតុកណាកតុកតែមួយមុខគត់អីទៅយើងយកស្មៅនឹង 50% ពោត 50% មកកតុកមក 50% ចូលមកតែ50 kg ចូលមកចំបល់ចូលគ្នាដាក់ជាមួយនឹងម្សៅ EM ទៀតមកណា EM ដាក់ម្សៅ push តាស្យូមវាមានច្រើនមែនតើពពុះវីតាមីនយើងអាចទិញរត់ទិញបាននៅតាមទីផ្សារកន្លែងលក់ចំណីសត្វខាងខ្ញុំមានលក់តែម៉ាស៊ីនទេនឹងឯងមានលក់តែម៉ាស៊ីនទេអញ្ចឹងបងប្អូនចង់បានបងប្អូនតាក់ទងមកម៉ាស៊ីនបើបងប្អូនប្រើលេខ smart បងប្អូនចុចមកដូចគ្នាដូចនឹងកោប1088នឹងដែរគឺ0962002345ហើយមិត្តហ្វូនគឺ0882002345ហើយនឹងមួយប្រព័ន្ធទៀតបើបងប្អូនចង់មើលតាម Facebook បងប្អូនមកឯលេខទូរស័ព្ទនឹងចូលទៅសើចទៅនឹងឃើញហើយ Facebook ដែលមានឈ្មោះថាលោកមិសិនកសកម្មផ្ញើ